បងស្រីបាទទី2ថាថ្ងៃមុនទៅការ live ដើម្បីនៅមុខកុសសាកណ្ដាលទី1បាទដោយសារគាត់មិនបានទទួលពាក្យបណ្ដឹងឯថ្ងៃនេះផងដែរខ្ញុំបាទសៀតសមៀតនិងបងស្រីបាទទាំងពីរគាត់ថាថ្ងៃនេះគឺការបកស្រាយឡើងវិញបងប្រិយមិត្តយើងអញ្ចឹងបងប្អូនយើងបាទសូមแชร์និងចែកចំណែកណាមួយណាមួយមកបាទបងប្រិយមិត្តយើងហើយពេលនេះគឺបងស្រីនឹងគឺការបំភ្លឺករណីជួញនៅពេលដែលថ្ងៃទី21នៅវេលាម៉ោង 2:40 នាទីបាទដោយសារគាត់បានទៅឲ្យខ្ញុំបាទទៅក្រុមការងារក៏ដូចជាសារព័ត៌មានដើម្បីទៅសុខសាយនៅខាងមុខកុសការកណ្ដាលទី1ដែលមានការយល់ច្រឡំណានៅមានការយល់ច្រឡំបាទផ្គន់បន្តិចទួចអញ្ចឹងថ្ងៃនេះបងស្រីក៏សូមបាទដើម្បីឲ្យបងថាពីការបកស្រាយឡើងវិញជួញករណីដែលគាត់បានធ្វើការបំភ្លឺពីថ្ងៃមុនថាមិនទៅដាក់ពាក្យបណ្ដឹងហើយតែបែរជាមិនទទួលបាទនឹងមិនទទួលហើយនឹងមានការយល់ច្រឡំបន្តិចបន្តួចណាអញ្ចឹងប្រិយមិត្តយើងមកឥឡូវថ្ងៃនេះគឺខ្ញុំបាទហើយបងស្រីបាទក៏គាត់ថ្ងៃនេះគឺសូមមកធ្វើការបកស្រាយចែកជូនបងបងប្រិយមិត្តយើងដូចជាមហាជនទាំងអស់បាទជាពិសេសគឺលោកមេប៉ោណាលោកមេប៉ោហើយក៏ដូចជាបាទនៅខាងកុសសាកដាទី1បាទសូមបន្តិចស្រីអភ័យទោសដល់រូបខ្ញុំបាទក៏ដូចជាបងស្រីផងដែរបាទអញ្ចឹងថ្ងៃនេះបងស្រីមានអ្វីពិសេសអីដើម្បីសូមធ្វើការបកស្រាយបាទចែកជូនដល់បងប្អូនប្រិយមិត្តយើងមហាជនដើម្បីជាសាធារណៈណាបងអញ្ចឹងសូមជួយបងចាខ្ញុំសូមគោរពជំរាបសួរដល់លោកក្នុងការជួនរិននិងលោកអត្តកាខណ្ឌដូនពេញនិងលោកមេប៉ោះឈ្មោះសនសម្រានបញ្ញាដែលនៅថ្ងៃទី21វេលាម៉ោង 2:15 នាទីនៅ2024ខ្ញុំបានវិវាទសំណុំរឿងបន្តិចជាមួយអ្នកពាក់លុយពាក់កាក់ដល់ពេលមកគឺស្ដីទីរបស់គាត់ហ្នឹងគឺគាត់អត់បានធ្វើការងារខ្ញុំហើយខ្ញុំក៏អត់ដឹងគាត់ធ្វើដំណើរទៅព្យាបាលជំងឺនៅប្រទេសក្រៅទេដល់ពេលនេះគាត់បានសម្រុះសម្រួលនិងគាត់ទទួលពាក្យបណ្ដឹងខ្ញុំវិញហើយសូមលោកមេប៉ោះសូមដំណើរបញ្ញាអធិស្ឋានដល់រូបខ្ញុំដែលជាប្រជាពលរដ្ឋងឹតងងអត់ដឹងអំពីផ្លូវច្បាប់ទេសូមអធិស្ឋានហើយនឹងសូមកាន់តែអភ័យទោសរាល់កិច្ចការងារនាងខ្ញុំនិយាយតាមខុសស្គងចំណុចណាមួយសូមខន្តីអភ័យទោសដោយសារខ្ញុំខឹងពេកហើយនាងខ្ញុំមានជំងឺបេះដូងប្រចាំការទៀតអញ្ចឹងឥឡូវខ្ញុំសូមសំណុំពរខ្ញុំនឹងបកស្រាយនិងសូមអធិស្ឋានិងសូមទោសជាសាធារណៈដល់មេប៉ោះសូនចម្ដានបញ្ញាដែលគាត់ជាមេប៉ោះសាក្តាមមួយសូមឲ្យគាត់លើកលែងនៃសំណុំរឿងនៃក្តីក្តាមពីថ្ងៃមុននឹងទៅសូមឲ្យលោកអត្តកាខណ្ឌដូនពេញជួយសម្រុះសម្រួលជួយខន្តីអភ័យទោសដល់នាងខ្ញុំរាល់កិច្ចការងារសពបែបយ៉ាងទាំងធ្វើដែលនាងខ្ញុំខុសស្គងទាំងប៉ុន្មានដោយសារខ្ញុំអត់បានដឹងអំពីមូលហេតុដែលគាត់មេប៉ោះសាក្តាមមួយឈ្មោះសូនចម្រើនបញ្ញានេះគាត់ធ្វើដំណើរទៅព្យាបាលជំងឺនៅប្រទេសថៃអញ្ចឹងខ្ញុំខឹងពេកហើយខ្ញុំមានជំងឺបេះដូងផ្ទាល់ខ្លួនទៀតនាងខ្ញុំមានការឈឺឆាយធ្ងន់សម្រាប់ទឹកចិត្តរបស់នាងខ្ញុំសូមអរគុណសូមអភ័យទោសសូមគោរពលាចាប់ប៉ុណ្ណាពាក់ព័ន្ធនឹងនេះដែរគឺដោយសារពីថ្ងៃមុនណាបងស្រីគាត់បានជម្រាបជូនហើយថាគាត់មានជំងឺវិញផងដែលថាមានការឈឺឆៅអញ្ចឹងហើយសូមអភ័យទោសពីសំណាក់បងប្អូនអភ័យមិត្តយើងដែលតែងតែជួយតាមដានរកការផ្សាយផ្ទាល់ពីអង្គភាពសាព័ត៌មានសូមលើកទីលានឡាញក៏ដូចជាសារព័ត៌មាន PKH ហើយតែនេះគឺសំការបកស្រាយពីថាបងស្រីបានជម្រាបជូនហើយពីថ្ងៃមុនអញ្ចឹងពីថ្ងៃទី21នៅវេលាម៉ោង 2:40 នាទីបាទដែលថាគាត់បានទៅឡាយនៅខាងមុខកុសសាកណ្ដាលទី1ដែលការមានការយល់ច្រឡំ
ពាក់ព័ន្ធនឹងការពាក់ដាក់ពាក្យបណ្ដឹងហើយចឹងគាត់ខឹងទៅសុខបាទដែលថាមូលហេតុចឹងឥឡូវនេះគឺដោយសារអីទៅខាងប៉ុកសារកដាទី1គឺបានធ្វើការជូនគាត់វិញទៅហើយបាទធ្វើការជូនវិញហើយចឹងគឺបានដោះស្រាយរួចរាល់ហើយចឹងថ្ងៃនេះផងដែរក៏គាត់ឡាយសុំទោសជាសាធារណៈដើម្បីឲ្យបងប្អូនយើងបានមហាជនក៏ឲ្យមានការយល់ច្រឡំទៀតក៏ដូចជានៅបាទមន្ត្រីប៉ុកក៏ដូចជាប៉ុកសារកដាទី1ណាប្រិមត្តយើងចាពេលនោះមេប៉ុកហ្នឹងគាត់អត់បាននៅទេចឹងគាត់ទៅព្យាបាលជំងឺនៅក្រៅប្រទេសអញ្ចឹងនាងខ្ញុំមានការខឹងសម្បាច្រើនពេកក៏មានការរោគភាពរបស់ខ្ញុំមានខន់ច្រឡំនិងមានជំងឺបេះដូងប្រចាំកាយរបស់ខ្ញុំអញ្ចឹងខ្ញុំក៏អាចឆោឡាវទៅឲ្យបងប្អូនខាងក្រុមការងារខាងខ្សែគាត់ក៏បានមកសួរនាំពីសុខទុក្ខរបស់ខ្ញុំដែរអញ្ចឹងបានខ្ញុំណែនាំប្រាប់គាត់ឥឡូវហ្នឹងគឺខ្ញុំបានមកសុំទោសជាសាធារណៈហើយគឺរឿងនេះគឺយល់ច្រឡំអញ្ចឹងបានគាត់ដំណោះស្រាយឲ្យខ្ញុំហើយគឺបញ្ចប់កិច្ចការងារនឹងដល់រលូនវិញបាទហើយខ្ញុំសង្ឃឹមថាបាទអនុមេប៉ុកនិងអនុគ្រោះទៅដល់បងស្រីក៏ដូចជាខ្ញុំបាទក្នុងនាមជាអ្នកសារព័ត៌មានទីជាអាជ្ញាកណ្ដាលក៏សូមអភ័យទោសដែរដោយសារខ្ញុំធ្វើការងារនេះដើម្បីចែកជូនដល់បងប្អូនមហាជនឲ្យមានការយល់ច្រឡំទៀតបាទអញ្ចឹងគឺយើងបញ្ចប់បាទវិវាទរឿងមេផុសនៅបងស្រីដែលថាយកយកច្រឡំបន្តិចបន្តួចឥឡូវថ្ងៃនេះក៏គាត់បានធ្វើការឡាយជាសាធារណៈដើម្បីសុំទោសដល់បងប្អូនក៏ដូចជាមេផុសនៅសាកដាទី1ដើម្បីសង្ឃឹមថាលោកមេផុសនឹងអនុគ្រោះដល់បងស្រីបាទនៅបងស្រីដើម្បីថាគាត់ខឹងវិឆាយដល់ប្រិមិត្តយើងបាទអញ្ចឹងដូចបងប្អូនប្រិមិត្តយើងបងប្អូនពេលខ្លះខឹងវិឆាយបាត់ទៅទុកជាប់ទេបាទមើលអ្នកអ្នកហើយដូចជាមិនថាខ្ញុំមិនថាបងប្អូនប្រិមិត្តយើងទេប៉ុន្តែឥឡូវគឺបានដល់ខុសទទួលកំហុសបាទកណ្ដាលទទួលកំហុសទៅយើងអាចធម្មតាទេតែយើងទទួលកំហុសគាត់តែងតែអនុគ្រោះហើយហើយខ្ញុំក៏សង្ឃឹមនឹងជឿជាក់ទៅលើស្មារតីមេប៉ុកអសាកណ្ដាលទី1នោះគឺគាត់អនុគ្រោះឲ្យបងស្រីហើយខ្ញុំសង្ឃឹមហើយក៏ដូចជាបាត់លោកអធិការបាទខណ្ឌបាទគាត់ក៏មានការយោគយល់ដល់បងស្រីផងដែរអញ្ចឹងថ្ងៃនេះគឺយើងបញ្ចប់ជីវិតត្រឹមនឹងតែម្ដងណាបងប្រិមិត្តយើងហើយខ្ញុំក៏សង្ឃឹមថាបងប្អូនមហាជនទាំងអស់សង្ឃឹមថាក៏អនុគ្រោះដូចជាមេប៉ុកផងដែរបាទអញ្ចឹងក៏មេប៉ុកក៏អនុគ្រោះដល់បងស្រីដល់ពេលខ្លះគាត់មានការយល់ច្រឡំបន្តិចបន្តួចអញ្ចឹងសូមឲ្យបងប្អូនយើងប្រិមិត្តតាមដានតាំងពីថ្ងៃទី21វេលាម៉ោង2រហូតដល់ពេលនេះឥឡូវគឺបងស្រីក៏សូមជាស្រ័យអភ័យទោសពីសំណាក់បងប្អូនប្រិមិត្តយើងក៏ដូចជាមេប៉ុកនិងមន្ត្រីប៉ុកបាទសាកដាទី1បាទដែលគាត់បានយល់ច្រឡំបន្តិចបន្តួចអញ្ចឹងណាប្រិមិត្តយើងហើយអរគុណហើយខ្ញុំក៏មិនទៅជាឡាយចំណាយពេលវេលាអីដែរដល់ថាគាត់មានការសំទុះតែប៉ុណ្ណឹងទេហើយមុននឹងបញ្ចប់ខ្ញុំបាទសៀមសិមៀតក្នុងក្រុមការងារក៏ដូចជាបងស្រីបាទតើពលសិនជាមានពាក្យពេចអ្វីបាទសម្ដីខុសកងតំណាមួយក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទអ្នកសារព័ត៌មានក៏ដូចជាបងស្រីបាទហើយជាចុងក្រោយសូមជូនបងប៉ូដល់មេប៉ុសមន្ត្រីប៉ុសសូមឲ្យមានសុខមាលភាពល្អនឹងការងារបាត់រលូនហើយជាសេចក្ដីពរដល់បងប្អូនប្រជាពលរដ្ឋសូមឲ្យមានសុខភាពល្អបាទជារៀងរហូតផងដែរជាចុងក្រោយខ្ញុំបាទសៀមសិមិត្តនៅក្រុមការងារក៏ដូចជាបងស្រីបាទសូមអរគុណកាយគ្រប់លាបងប្អូនតែគ្នាបាទ